ខ្ញុំបកកណ្ដាលអាត្មាសូមជម្រាបជូនរបាយការណ៍ផ្លេកទេចង់ឲ្យដល់ជំទាវបានដឹងថាវត្តនេះកាលពីសម័យណាមកគឺកាលពីឆ្នាំ
Tiêu,
ដែលបានមកចូលរួមព្រះរាជមទស្សនាដើម្បីធ្វើយន្តការអាចគីកោដល់សរុបជនតតិចិត្តដើម្បីចូលរួមកសាងពុទ្ធសាសនានេះចឹងសូមមានយោបល់ប៉ុណ្ណេះហើយសូមកោតខ្លាញ់គុំសាធិធម្មដល់ព្រះសង្ឃគ្រប់អង្គសិទ្ធិសក្ការៈសូមអរគុណសូមក្រាបថ្វាយគុំប្រកាសនាប្រជាអធិការនិងសូមក្រាបថ្វាយគុំព្រះអង្គពើមេត្តានិងប្រកាសនាគ្រប់អង្គសិទ្ធិសក្ការៈ ហើយយឺតសួរបងៗទាំងអស់គ្នាអរព្រៃទាំងអស់ចឹងកណាថ្ងៃនេះមានចិត្តរីករាយបានចូលរួមមកឃើញវត្តព្រះអង្គហើយព្រះអង្គពិតជាពូកែមែនអត់មានមេសោះបកកើតកូនបានច្រើនកណាសូមអបអរសាទរហើយបើមួយឆ្នាំទៀតបានទៅពិតនឹងទៀតអាច ទៅជួយរួមចំណែកអភិរក្សប្រាសាទប្រទេសឆ្មាយើងមកពេលបានស្អាតស្អាតណាសុំទៅហើយហត់នឿយណាព្រះអង្គហើយតម្រង់ចាំកូនបានប៉ុណ្ណឹងគឺថាមានការហត់នឿយកណាមានកូនស្រីតែ៤ផងចៅ៨ប្របាក់អញ្ចឹងហត់នឿយប្រឹងរអត់ស្គាល់យកថ្ងៃដល់ព្រះអង្គលែងពីរយម្ដងអញ្ចឹងហើយស្ដាប់ប្រសាសន៍សង្ឃដីកាមកថាមួយថ្ងៃមិនក៏ពីក្រុង ហើយមកហូបអត់អញ្ចឹងមកភ័យមើលក្នុងមួយថ្ងៃហើយកណាមកថ្ងៃនេះគឺថាដោយចៃដន្យដោយចៃដន្យក្នុងមួយថ្ងៃ២មើលមួយខែត្រូវ៦លាន៦លានស្មើនឹងថវិកាមក១៥០០គ្រាន់តែមកហូបហើយបើគិតអង្គមកពីក្រុងមួយថ្ងៃពីក្រុងមួយខែទៅប្រហែល៦មួយខែ៣តោន ហើយមកតោនកលើប្រមាណ៥ពាន់ដុល្លារ៤០០អូតែកែអង្គហ្នឹងសុំទៅឥឡូវហ្នឹងដល់ស្ដាប់មកដូចអនិតព្រះអង្គដល់ហើយតែធ្វើម៉េចបើកណាមានកូនស្រីច្រើនដែរអញ្ចឹងមិញនឹងពភិសាមួយបងបងបានរួមចំណែងតិចប្រគេនបច្ច័យប្រកណាគ្រប់អង្គគឺមួយអង្គបាន២ម៉ឺនរៀលស្មើនឹង៤លានម្ដងប្រកណាមានគ្រប់២០០អត់ទេតែកណាសុំប្រគេន៤លាន ហើយនឹងមលៀនទៀតសម្រាប់ជួយមហោបបាន៥ថ្ងៃហើយអ្នកបងទាវខែសំយ៉ាងហ្នឹងក៏គាត់បានជួយមលៀនប្រាំថ្ងៃដែរគឺទៅបាន៥ថ្ងៃហើយអ្នកបងទាវអូនខាងចៅខេតបានរយដុល្លារអញ្ចឹងបាន៤ថ្ងៃអញ្ចឹងសរុបបានកន្លះខែជិតកន្លះខែហើយតម្លៃអ្នកបងទាវលោកមនីចន្ទាយាយចរិយាបាន៥០ម៉ឺន អញ្ចឹងដូចបានច្រើនដែរចិត្តមួយខែចិត្តមួយខែអញ្ចឹងក៏សូមព្រះអង្គបបអត់ទេមិនកណាសូមប្រគេនបបរណាប្រគេនទៅព្រះអង្គសូមទៅផងកណាមសើចេះភាសាហើយមិនទៅនឹងមិនមានតែព្រះអង្គទេគឺថាបើមានតែព្រះអង្គអត់មានយេជីតាជីនៅតាមស្លោកក៏ព្រះអង្គពិបាកដែរអញ្ចឹងអត់ចង្ហាន់ទៀតអញ្ចឹង កុំអរចំណែនគ្នាមានទៀតសូមក្នុងមានជូនតាយាយជីដែលធៀបចង្ហាន់នៅក្នុងវត្តហ្នឹងគឺថាសួរមិញថាមាន 8 នាក់តែឥឡូវហ្នឹងកណាសូមរៀបចំជូន10 ដុំ ក្នុងម្នាក់ហ្នឹងមានកណាត់សមួយដុំថវិកា 10,000 រៀលអញ្ចឹងក៏សូមប្រគល់ប្រគេនព្រះអង្គឲ្យបែងចែកតាមនឹងឲ្យកណាផងហើយកណាក៏សូមអរប្រគុណហើយយើងវិញ ចឹងកណាសូមអរគុណសូមថ្វាយពរទាំងអស់
đò chúng nó mê xa bọc bọc mô pro hà cha cầm nọt đam đan chưa thay mà nô rôm ai giờ đóm cái cầm gian trong một chuối nhà mù lật than nghiệp phum đàn đầy vọt trắng chật chèn thla phô phong ốc bật thòm to ra song đói cái đầy kêu rẹt đông hai cả thân dùm bẩn nâng bốn ca răng sang sân nặng tục đắng nông chiết sang sân nặng bốc bật lực lẹt nặng chia nẹng đặc nôm hót mốt dù trôm giờ con vô khán mà ra tục rô bò riêng chết tục rô bóng rọt hà chuối đong sai bành hà ao chết như ban sóc san vật chẳng thắng mốc mọt mây lụt lọc rốc mùi say rít châm ràn sáng cám miên cốt phía bì đồ lỡ tí tay ra hào than nói ai có tóm cái cầm gian cho rùm ác đi vọt riêng mô ចូលរួមអភិវឌ្ឍនរៀងមក